បាទតោះចិញ្ចឹមត្រីក្នុងលូណាបាទនេះគឺជាបទពិសោធន៍ថ្មីក៏ដូចជាបច្ចេកទេសថ្មីហើយសម្រាប់បងប្អូនខ្លះនៅតាមបណ្ដាខេត្តមួយចំនួនបាទគាត់អាចរៀនសូត្រតាមហើយនេះគឺជាប្រភេទត្រីដៃរឹងហើយយើងអាចចិញ្ចឹមនៅក្នុងលូអញ្ចឹងក៏បានហូបដែរបងណាបាទហើយមិនមែនជាថ្មីអីទេគ្រាន់តែជាការពិសោធន៍ដែលយើងអាចនិយាយបានថាសម្រាប់បងប្អូនខ្លះគាត់អាចធ្វើបានដែរណាគ្រាន់តែឃើញវីដេអូនេះបងប្អូនអាចរៀបចំធ្វើបានហើយបាទបាទបងប្អូនគាត់តែឃើញវីដេអូនេះគឺបងប្អូនអាចរៀបចំធ្វើបានដោយខ្លួនឯងហើយបងណាបាទចឹងអានេះគឺការចិញ្ចឹមត្រីនៅក្នុងលូណាបាទចិញ្ចឹមត្រីដៃនៅក្នុងលូបាទអូខេបាទចែកចម្លែកខ្លីៗជូនបងប្អូនយើងមើលបាទនេះហើយក្នុងអាងណាក៏មានអាសូឡាដែរបងណាបងឃើញហើយក្នុងអាងណាក៏មានអាសូឡាដែរក្នុងអាងណាក៏មានអាសូឡាដែរបងបាទឃើញទេបងចាំតែប្រើតាមគោលការណ៍ធម្មជាតិបងណាបាទអរគុណច្រើនជូនពរជោគជ័យដល់អ្នកគ្នាបងណាបាទ